សាលាអាខិតយូស៊ីម៉ាកម្ពុជាសាខាខេត្តសៀមរាបរៀបចំប្រឡងកម្រិតអន្តរជាតិលើកទី4នៅខេត្តសៀមរាបកាលពីចុងសប្តាហ៍ថ្មីៗនេះនៅសន្តាគារបូរីអង្គរក្នុងក្រុងសៀមរាបដែលមានសិស្សានុសិស្សសាលាអាខិតយូស៊ីម៉ាមកពីសាខាខេត្តបាត់ដំបងនិងសៀមរាបសរុបចំនួន909នាក់ស្របទៅតាមកម្រិតសិក្សារបស់ពួកគេចាប់ពីថ្នាក់ដំបូង Foundation រហូតដល់កម្រិត Higher A ដើម្បីវាស់ស្ទង់ការសិក្សារបស់សិស្សគ្រប់កម្រិតនិងក្រោយប្រឡងជាប់ពួកគេនឹងទទួលបានវិញ្ញាបនបត្រកម្រិតអន្តរជាតិចេញមកពីប្រទេសម៉ាឡេស៊ីការប្រឡងនេះបានធ្វើឡើងដោយគ្នានៅតាមបណ្ដាប្រទេសចំនួន80ក្នុងសកលលោកលោកបឺណាតវងនាយកប្រតិបត្តិយូស៊ីម៉ាកម្ពុជានិងជាទីប្រឹក្សាអប់រំយូស៊ីម៉ាអន្តរជាតិម៉ាឡេស៊ីបានមានប្រសាសន៍ថាកម្មវិធីបង្រៀនរបស់យូស៊ីម៉ាជាកម្មវិធីអប់រំមួយមានលក្ខណៈប្លែកពីគេលំដាប់អន្តរជាតិ ISO ផ្នែកអភិវឌ្ឍខួរក្បាលកុមារពីប្រទេសម៉ាឡេស៊ីនិងជាកម្មវិធីក្រៅម៉ោងសិក្សាចំណេះដឹងទូទៅដោយសិក្សាតាមបច្ចេកទេសប្រើម្រាមដៃ6ដែលមានលក្ខណៈល្អប្លែកជាងគេតែមួយគត់ជាមួយ Abacus នៃកម្មវិធីយូស៊ីម៉ាដែលបង្កឲ្យមានភាពរីកចម្រើនលូតលាស់សមត្ថភាពខួរក្បាលវៃឆ្លាតទាំងសងខាងរបស់កុមារជាទុនសម្រាប់ឧត្តមសិក្សានិងអនាគតល្អប្រសើររបស់ពួកគេលោកបឺណាតវងមានប្រសាសន៍ទៀតថាកម្មវិធីនេះមិនគ្រាន់តែធ្វើឲ្យកុមារពូកែគណនីលេខរហ័សប៉ុណ្ណោះទេថែមទាំងឲ្យកុមារមានគូក្បាលវៃឆ្លាតទាំងសងខាងនិងធ្វើឲ្យកុមារពូកែផ្ដោតអារម្មណ៍ពូកែសង្កេតស្ដាប់ចាំនិងមានគំនិតប៉ិនប្រសប់ច្នៃប្រឌិតមានសមត្ថភាពពូកែដោះស្រាយបញ្ហាបច្ចុប្បន្នយូស៊ីម៉ាកម្ពុជាមានសាខាចំនួន44កន្លែងនិងសិស្សកាលឡើងពី 1,600 នាក់និងបន្តបើកសាខាច្រើនកន្លែងទៀតនៅទូទាំងប្រទេសនាពេលខាងមុខដោយឡែកសូមប្រកាសជាព័ត៌មានដោយមោទនភាពថាសិស្សយូស៊ីម៉ាសាខាខេត្តសៀមរាបក៏មានចំនួនជាង 1,500 នាក់ផងដែរលោកបឺណាតវងមានប្រសាសន៍បន្ថែមទៀតថានៅចុងឆ្នាំ2019នេះយូស៊ីម៉ាកម្ពុជានឹងរៀបចំព្រឹត្តិការណ៍ធំមួយគឺធ្វើជាម្ចាស់ផ្ទះរៀបចំកម្មវិធីប្រឡងយូស៊ីម៉ាលំដាប់អន្តរជាតិលើកទី24នៅរាជធានីភ្នំពេញដែលរំពឹងថានឹងមានសិស្សានុសិស្សអន្តរជាតិរាប់ពាន់នាក់មកពី40ទៅ50ប្រទេសចូលរួមដោយឡែកសម្រាប់កម្ពុជាក៏រំពឹងថានឹងមានសិស្សពី3000ទៅ4000នាក់ចូលរួមប្រកួតប្រជែងផងដែរយូស៊ីម៉ាកម្ពុជាមានមោទនភាពផងដែរដោយសារឆ្នាំនេះមានវត្តមានអញ្ជើញចូលរួមរបស់លោកសាស្ត្រាចារ្យបណ្ឌិតឌីណូវងស្ថាបនិកនិងជាប្រធានយូស៊ីម៉ាអន្តរជាតិប្រទេសម៉ាឡេស៊ីនិងលោកគ្រីស៊ូអគ្គនាយកប្រតិបត្តិរបស់ការិយាល័យយូស៊ីម៉ាអន្តរជាតិប្រទេសម៉ាឡេស៊ីនិងម្ចាស់អាជ្ញាប័ណ្ណយូស៊ីម៉ាអន្តរជាតិ25រូបអញ្ជើញមកទស្សនកិច្ចសិក្សានៅសាលាអាយខិតយូស៊ីម៉ាសាខាខេត្តសៀមរាបនិងចូលរួមអង្កេតមើលកម្មវិធីប្រឡងកម្រិតអន្តរជាតិនៅសាលាប្រឡងសន្តាគារបូរីអង្គរខេត្តសៀមរាប